OK យើងចូលមកលំហាត់លេខ4យើងគេសួររកតម្លៃ limit លេខ4នឹងស្មើប៉ុន្មានអញ្ចឹងយើងអាចដោះស្រាយ limit នឹងបានហើយអញ្ចឹង limit យើង x ខិតទៅ0នៃ sin បាន sin x ក្រេ sin ក្រេ x នៅលើគេនៅលើឬ2ដក1បូក cos x អញ្ចឹងបើវាមានឫសអញ្ចឹងគឺគេគុណកន្សំឆ្លាស់មកងាយស្រួលជាងអញ្ចឹងអានោះនឹងតែរៀងវា0លើ0អញ្ចឹងគេគុណកន្សំឆ្លាស់មកអញ្ចឹងគុណកន្សំឆ្លាស់កន្លែងបាន sin នេះគេ sin ក្រេ x ឆ្លាស់បោះខាងក្រោមគឺ2បូក1បូក cos ក្រោយគឺយើងឆ្លាស់តែអាលើឆ្លាស់តែខាងក្រៅឬខាងក្នុងឬមកវិញតែអឺអញ្ចឹងនៅលើគេនៅលើអានេះចាំ2ដក1ដក cos ក្រោយហ្នឹងអញ្ចឹងអា2នេះគេអាចយកពីមកដក1បានដែរទៅអញ្ចឹងស្មើនឹង sin ក្រេ x ឬ2បូកជាមួយនឹង1បូកជាមួយនឹង cos x ហ្នឹងហើយនៅលើគេយើងទទួលបានហើយ1ដក cos x អញ្ចឹងឲ្យបើយើងគិតទៅតាមរូបមន្ត sin ត្រីកោណមាត្រណាគឺ sin ក្រេ x វាស្មើជាមួយនឹង1ដក cos ក្រេ x អញ្ចឹង1ដក cos ក្រេ x ស្មើ1ដកគេ cos x កតាឲ្យ1បូក sin cos x ហ្នឹងដែល a ក្រេដក b ក្រេយើងប្រើតាម a ក្រេដក b ក្រេអញ្ចឹងយើងបានគេអញ្ចឹងយើងបាន limit យើងគឺ x ខិតទៅ0អាម្ដុំនេះខ្ញុំអាចទៅសេម្ដុំនេះចូលអញ្ចឹងបាន1ដក cos x នៅលើ1បូក cos x ហើយអាម្ដុំនេះ copy វាមកវិញ2បូក1បូកជាមួយនឹង cos x ណាហើយនៅលើបាននៅលើហើយ1ដក cos x អញ្ចឹងអានេះ cos x ដូចគ្នាគេសម្រួលចោលមក1ដក cos 1ដក cos សម្រួលហើយយើងចំនួនចូលបានយើងសរសេរ limit ថ្មីមកទៅជា1បូក cos x 2បូក1បូក cos x ឬក្រេអញ្ចឹងយកចំនួនចូលបាន1បូកឲ្យ cos 0គឺស្មើ1កតាឲ្យឬ2បូកអានេះ1 1បូក1ឬ2អញ្ចឹងបាន2បូកគុណឲ្យបាន2ឬ2អញ្ចឹងចម្លើយយើងគឺស្មើជាមួយនឹង4ឬ2អញ្ចឹងមានអត់មានដូចជា A ដែរ4ឬ2គឺហើយក្នុងកន្លែងនេះយើងអាចប្រើវិធីសាស្ត្រផ្សេងបានណាកន្លែងនេះគេអាចប្រើ1ដក cos x គឺស្មើជាមួយនឹង1ដក